សួស្តីអតីតជនរបស់ហាងBeautyStoreនៅថ្ងៃនេះខ្ញុំមកបង្ហាញពីការធ្វើម៉ូតសក់ទៀតហើយចាគឺបែបងាយៗតែម្ដងសំណប់ចិត្តចាជាដំបូងគឺយើងត្រូវកឹបសក់គាត់សិនណាជាមួយនឹងម៉ាស៊ីនកឹបប្រែនដុកទ័រអិចណាម្ដាមត្រឹមតែ20ដុល្លារទេអាចរកទិញនៅក្នុងហាងBeautyStoreទាំង15សាខាតែម្ដងចាតោះឥឡូវអ្នកទាំងអស់គ្នាបន្តពីខ្ញុំកឹបហើយណាគឺខ្ញុំចាប់ផ្ដើមចាសិតសក់នឹងឲ្យរលោងបាញ់សប្រៃបន្តមកគឺខ្ញុំញែ
ទៅចូលរួមក្នុងកម្មវិធីចាអញ្ចឹងអាចធ្វើម៉ូតសក់នេះបានណាធានាថាចូលរួមគ្រប់កម្មវិធីបានតែម្ដងចាតោះបន្ទាប់ពីយើងចាក្រងហើយគឺយើងចាប់ផ្ដើមហែកសក់បែបហ្នឹងចាម៉ូតនេះគឺងាយមែនតើខ្ញុំជឿជាក់ថាចាសម្រាប់អ្នកដែលគាត់មិនមែនជាជាងសាឡុនក៏គាត់អាចរៀនធ្វើបានដែរចាគឺងាយមែនតើណាធ្វើឲ្យបងធ្វើឲ្យប្អូនចាតោះបន្ទាប់ពីយើងក្រងហើយគឺយើងបន្តនៃការពាត់ចាពាត់សក់ហ្នឹងចូលទៅក្នុងចាណាយើងលាត់សក់ចាប្រហែលជាពាក់កណ្ដាលអញ្ចឹងទៅចាដើម្បីលាក់កុំឲ្យឃើញចាកតុយមិញហ្នឹងចាបន្ទាប់មកកន្លែងគៀនចាកន្លែងគៀនខាងមុខហ្នឹងគឺសិតឲ្យរលោងតែម្ដងអ្នកទាំងអស់គ្នាចាបន្ទាប់មកយើងច្បាត់សក់ចាគេបែបហ្នឹងចាងាយមែនតើមែនទេអ្នកទាំងអស់គ្នាចាបន្ទាប់មកអ្នកទាំងអស់គ្នាចាបន្ទាប់ពីយើងធ្វើម៉ូតសក់បែបហ្នឹងហើយយើងបន្តនីការចាមូរលោកហើយសម្រាប់ម៉ូតសក់នេះអ្នកខ្លះគាត់ចង់មូរលោកក៏បានឬក៏ចង់ធៀបត្រង់ក៏បានដែរចាហើយសម្រាប់ម៉ាស៊ីនមូរលោកនេះដែរគឺខ្ញុំជ្រើសរើសយកជាមួយនឹងម៉ាស៊ីនចាមូរលោកដុកទ័រអេចាម្ដង$25ភ្លីល្មមស្អាតតែម្ដងណាងាយស្រួលមូរចាមូរឆាប់ហើយចាតោះឥឡូវអ្នកទាំងអស់គ្នាមកមើលការមូរសក់របស់ចាហាង Beauty Store វិញម្ដងចាគឺថាងាយមែនតើចាមូរបែបហ្នឹងមូរធ្វើម៉េចចាឲ្យភ្លីស្មើគ្នាតែម្ដងណាចាឃើញទេអ្នកទាំងអស់គ្នាចាស្អាតមែនតើណាបន្ទាប់ពីមូរហើយគឺយើងចាប់ផ្ដើមសិតបែបហ្នឹងយកក្រាស់រៀងធំតិចមកយកមកសិតបំបែកចាបាញ់ Spray បែបហ្នឹងចាឃើញទេអ្នកទាំងអស់គ្នាគឺថារួចរាល់ហើយចាអរគុណអ្នកទាំងអស់គ្នាកុំភ្លេចស្ះម្នាក់មួយផងណាដើម្បីបានវីដេអូថ្មីថ្មីបន្តទៀតចាហើយសម្រាប់វីដេអូនេះគឺខ្ញុំបង្ហាញចេញពីសាខាជូកមាសផងដែរចាតទួលចុះឈ្មោះបង្រៀនសិស្សជារៀងរាល់ថ្ងៃតែម្ដងចាអរគុណអ្នកទាំងអស់គ្នាចាអរគុណច្រើន